ជម្រាបសួរបងប្អូនទាំងគ្នាសូមជួបនៅវីដេអូមួយទៀតហើយថ្ងៃនេះគឺតនេពេញតែហឹងហ្មងដោយសារតែអត់បានទៅធ្វើកាយទេហើយនៅកន្លែងមន្ទីរដោយសារតែឥឡូវហ្នឹងគេបិទសាលាបាត់ហើយចឹងទៅអត់បានទៅរៀនប៉ុន្តែនៅរៀនតាមផ្ទះឯងបាត់ហើយរៀនតាមផ្ទះឯងខ្លួនឯងហើយវីដេអូមួយនេះគឺនិយាយអំពីរឿងពីរដែលខ្ញុំវាកំពុងជួបប្រទេសឥឡូវហ្នឹងគឺបញ្ហាមិនបញ្ហាទីមន់ឈឺទេប៉ុន្តែបញ្ហាទី1នេះគឺបញ្ហាទឹកនៅតំបន់ខ្ញុំនេះគឺអស់ទឹកកលីងហើយសម្រាប់ទីអញ្ចឹងក្នុងមួយថ្ងៃមួយថ្ងៃទីធ្លាប់តែមានទឹកច្រើនឥឡូវហ្នឹងគឺទឹកប្រហែលប៉ុណ្្នឹងដោយសារតែអត់ដឹងថ្ងៃណាបន់ភ្លៀងទេហើយនៅគ្រប់កន្លែងទាំងអស់តំបន់ខ្ញុំនឹងគឺអត់មានទឹកឲ្យផឹកទៀតទេចឹងតែចាប់ដើមសំចៃថ្មីឲ្យវាបានទៅផឹកមកឆ្អែតឆ្អែតទេអត់មានបានឲ្យលេងអីទេអញ្ចឹងវាជាបញ្ហាមួយបញ្ហាទី2ហ្នឹងគឺថាមកជាក់ក្រៅនេះដូចយើងទៅស្រាប់ហើយអញ្ចឹងប្រហែលជាអាចនឹងអត់មានទីផ្សារសម្រាប់ការលក់សាច់ទាប៉ុន្តែគេឈប់ទិញឈប់អីចឹងទៅអពូខ្ញុំអត់តាន់បានសួរទេប៉ុន្តែគាត់គិតថាប្រហែលជាអាចនឹងអញ្ចឹងដោយសារទីខ្ញុំក៏អត់តាន់វាអត់តាន់ធំពេញលំមុំលក់អាចជាអាទិត្យក្រោយបានលំមុំលក់អញ្ចឹងសង្ឃឹមថាអាទិត្យក្រោយបញ្ហានឹងជាប់ដោយសារឥឡូវនេះគេបិទផ្សារចាប់ដើមផ្សារអីមួយចំនួនហ្នឹងអត់ដឹងថាគាត់មិនទេវឹកវោអីតាមនឹងយូរទៅគាត់សម្រេចចិត្តថាបិទអីចឹងទៅអញ្ចឹងទៅវាជាបញ្ហាមួយដែរសម្រាប់កសិករហើយយើងបើខ្ញុំហ្មងខ្ញុំទិញចំណីមកពីផ្សារចឹងទៅឥឡូវខ្ញុំឲ្យបងប្អូនអ្នកគ្នាទៅមើលនៅកន្លែងខ្ញុំចាំមកបន្តិចបើសិនយើងទិញចំណីពីផ្សារមកអញ្ចឹងបើសិនជាឧទាហរណ៍ថាអត់មានអ្នកទិញមែនអានេះជាបញ្ហាប៉ុន្តែឥឡូវហ្នឹងមន់ដែលខ្ញុំត្រូវលក់ហ្នឹងគឺវាអត់តាន់មានធំលក់ទេអញ្ចឹងក៏អត់តាន់បានទៅតាក់ទងជាមួយនឹងអ្នកទិញដែរចឹងអត់តាន់ដឹងថាមានបញ្ហានឹងគឺក៏អត់ទេនេះគឺកន្លែងចិញ្ចឹមមន់របស់ខ្ញុំបន្តែសង្ឃឹមថាអ្វីៗនឹងល្អប្រសើរឡើងទៅពេលខាងមុខគឺបានថាពេលចូលឆ្នាំនេះតម្លៃមន់ទីនេះគឺនឹងល្អចឹងសង្ឃឹមថាអ្វីៗនឹងប្រសើរហើយកន្លែងមន់របស់ខ្ញុំនេះទៅតែរើទេតាមពិតយើងត្រូវប្របែកមន់តូចៗដាក់ផ្សេងទៅណត់ប៉ុន្តែដោយសារតែខ្ញុំប្រមាក់មួយរយៈហ្នឹងលវូយើងទៅអត់បានរៀបចំកន្លែងស្រួលឥឡូវនេះដាក់ជុំគ្នាពេញនឹងណាប៉ុន្តែខ្ញុំកំពុងរៀបចំនៅខាងនោះចាំមើលថាទីទៀតទៅខ្ញុំនឹងប្របែកវាអាធំធំយកទៅដាក់មកដុល្លារផ្សេងឥឡូវនេះក៏មានមន់ធំខ្លះដែរប៉ុន្តែដោយសារតែខ្ញុំមើលឃើញស្អាតហើយយើងអត់តាន់ច្បាស់ថាតើមានគេទិញអត់អញ្ចឹងប្រហែលជានឹងអាចទុកធ្វើពូជនឹងបរិចបន្ថែមហើយសង្ឃឹមថាទៅមុខគេទៅវានឹងអ្វីៗនឹងល្អប្រសើរឡើងហើយខ្ញុំកំពុងរៀបចំកាយខ្លះមួយដែរទំហំដែលគ្រប់គងទឹកបាននេះគឺប្រហែលជា1500គីតទឹកអញ្ចឹងប្រហែលជាអាចនឹងគ្រប់គងសម្រាប់កសិកម្មខ្ញុំបាននៅបរិជ័យបានហ្នឹងអញ្ចឹងវីដេអូមួយនេះគឺគ្រាន់តែជាវីដេអូមួយដែលនិយាយទៅទៅអំពីបញ្ហាដែលខ្ញុំកំពុងជួបប្រទេសទីដោយសារតែវីរុសកូវីដ -19 ហ្នឹង
យើទៅវាធ្វើឲ្យមានបញ្ហាខ្លះដែរហើយជារឿងមួយដែលគួរឲ្យសោកស្ដាយមែនដែរយើងជួបនឹងបញ្ហានេះហើយសង្ឃឹមថាវានឹងបាត់រលត់ទៅឆាប់ឆាប់អ្វីនឹងផ្លាស់ប្ដូរទៅឆាប់ឆាប់ខ្ញុំអរគុណច្រើនមែនទេបងប្អូនទាំងគ្នានេះគឺជាកន្លែងមន់របស់ខ្ញុំដូចខ្ញុំថាវិញហើយកំពុងតែរៀបចំបរិបបន្ថែមហើយនេះគឺជាទូខ្ញុំរបស់ខ្ញុំគុណមន់ដែលខ្ញុំបានគឺអបសិនជាបតាខ្ញុំយល់ថាបញ្ហាទាំងអស់នោះនឹងមិននៅយូរប្រហែលទេគិតទៅនឹងបាត់រលត់អស់ហើយគេគិតថាយើងអាចរត់ទីឆាបានហើយមែនទេទៅខ្ញុំក៏អត់ទាន់ច្បាស់ដែរថាវាជាបញ្ហាឬក៏អត់ព្រោះយើងអត់ទាន់មានមន់នឹងទាសម្រាប់លក់ក្រុមលក់ចឹងអាចថាដល់ពេលលំមលក់ទៅខលហៅមួយទៅក៏អាចថាមួយយោក៏ថាបានខ្ញុំមិនតាន់បានច្បាស់ចំណុចនេះទេចឹងមាននេះទេបងប្អូនអរគុណច្រើនដែលចំណាយពេលមួយខ្ញុំហើយសង្ឃឹមថាបងប្អូននឹងជួបតែរឿងល្អហើយជិះផុតឆ្ងាយពីវីរុសដ៏អាក្រក់នេះហើយជួយមថែរក្សាសុខភាពជារៀបរៀងរបស់នេះជួបគ្នានៅវីដេអូក្រោយៗហើយកុំភ្លេចចូល Subscribe Channel របស់ខ្ញុំបាទខ្ញុំច្រើន